ស៊ុបកន្ទុយគោចេះផ្លេចម៉ែ ចេះផ្លេចថតក៏ចិត្តឆ្អិននៅបាននឹកឃើញអើយអើយថ្ងៃនេះអត់បានដាក់បន្លែពើបៃតងបាក់ល្ហុងដាក់ការ៉ុតដាក់ពោតពលក្រៃផ្លែក្រូចសើចទឹមប៊ីចេងម្សៅស៊ុបប៊ីចេងហើយម្សៅស៊ុបទៀតអឺដេងណាដៃយាយតានេះថ្ងៃនេះធ្វើពីអ្នករដងតាលោកតាអ្នកធ្វើទេយាយខ្ជិលលោកតាធ្វើពេលថ្ងៃនេះយាយធ្វើខ្លួនឯងកន្ទុយគោហើយនឹងសាច់គោបងប្អូនកូនកូនចូលចិត្តញ៉ាំធ្វើទៅរកចិត្តកូនទេខ្លួនឯងស្អីគេញ៉ាំបានដែរម៉ែឪមានតែប៉ុណ្ណេះឯងទាំងម៉ែគេទាំងម៉ែខ្ញុំដូចតែគ្នាឯងដើម្បីតែកូនដើម្បីតែប្តីខ្លួនឯងដែរបានខ្វល់ប្រមាណទេ។